ខ្ញុំអ្នកស្មីឥឡូវនេះខ្ញុំកំពុងស្ថិតនៅក្នុង Lynnaya Resort and Spa ដែលមានទីតាំងស្ថិតនៅខេត្តសៀមរាបឥឡូវនេះយើងទៅជួបជាមួយនឹងអ្នកគ្រប់គ្រងរបស់ Lynnaya Spa and Resort ទាំងអស់គ្នាបាទនិយាយរួមទៅ Lynnaya Resort គេបានបង្កើតឡើងនៅក្នុងឆ្នាំ2015ហើយអ្នកដែល design ក៏ដូចជាអ្នកស្ថាបត្យករនឹងគឺក៏ជាជនជាតិខ្មែរដែរបាទលក្ខណៈពិសេសមួយទៀតនោះគឺមានការចូលរួមពី owner ហើយថាតកែក៏បានចូលរួមជាកំណត់យោបល់ដើម្បីយើងបង្កើតសន្តិការនេះឡើងអញ្ចឹងលក្ខណៈពិសេសរបស់សន្តិការយើងគឺយើងចង់រក្សាលក្ខណៈប្រពៃណីវប្បធម៌ខ្មែរដោយលាយជាមួយនឹងលក្ខណៈអន្តរជាតិអញ្ចឹងយើងតាំងការរៀបចំការដេគ័រគឺយើងកំបាញ់បញ្ចូលគ្នាមានថាលាយបញ្ចូលគ្នាអញ្ចឹងមានការតុបតែងជាក្បូរក្បាច់រចនាយើងមានចម្លាក់យើងមានសម្ភារៈប្រើប្រាស់ដែលយើងជ្រើសរើសយកជារបស់ខ្មែររបស់យើងអញ្ចឹងគឺវាមានសារៈសំខាន់យើងចង់បង្ហាញទៅដល់ភ្ញៀវជាតិក៏ដូចជាភ្ញៀវអន្តរជាតិដែលគាត់មកស្នាក់នៅកន្លែងយើងឲ្យគាត់ស្គាល់ឲ្យគាត់បានឃើញឲ្យគាត់បានដឹងហើយនៅក្នុងនឹងដែរគឺយើងមានរបស់ប្រើប្រាស់ទាំងការប្រើប្រាស់របស់ប្រជាជនខ្មែររបស់យើងពីបុរាណពីសម័យមុនមកហើយនឹងរបស់ខ្លះដែលប្រើប្រាស់នៅក្នុងរាជវាំងនៅក្នុងសម័យអង្គរឬក៏អីយ៉ាងដែលស្ដេចដែលគាត់ប្រើប្រាស់ប៉ុន្តែរបស់ហ្នឹងមិនមែនជារបស់បុរាណតែរបស់លក្ខណៈយើងកែច្នៃប៉ុន្តែយោងទៅតាមរបស់ប្រើប្រាស់ពីសម័យបុរាណមកទីហោដូចជាមើលសម្រាប់បងប្អូនប្រជាជនខ្មែរយើងពីសម័យបុរាណដោយលោកយាយអីគាត់មានប្រើហឹបមលូហឹបអីយើងមានអកកបោយើងមានអីហឹបដាក់ស្លាមលូអីសម្រាប់គាត់ប្រើប្រាស់ពីសម័យមុនអឺតកតងជាមួយនឹងការស្នាក់នៅបន្ទប់នៅក្នុង Lynnaya Resort នេះគឺមានប្រមាណបន្ទប់ហើយប្រភេទអីខ្លះដែរជួយបងជំនួយខ្ញុំនៅក្នុង Resort នេះគឺទំហំរបស់យើងគិតថាមិនធំមិនតូចហើយចំពោះទីតាំងនេះគឺវានៅក្នុងក្រុងចំកណាក្រុងនៃខេត្តសៀមរាបហើយមួយទៀតគឺវានៅតាមដងស្ទឹងសៀមរាបតាមបណ្ដោយផ្លូវអាចារ្យស្វាកែនឹងផ្លូវលេខ20ហើយបើយើងធ្វើដំណើរពីភ្នំពេញមកគឺយើងដល់ស្តុបកោះកេយើងបត់ឆ្វេងផ្លូវទី1យើងបត់ស្ដាំអញ្ចឹងសំដៅមកមាត់ស្ទឹងគឺឃើញសន្តាគារនៅខាងឆ្វេងដៃបាទបាទហើយទាំងអស់យើងមានចំនួន46បន្ទប់ហើយប្រភេទបន្ទប់របស់យើងបែងចែកជា3ប្រភេទប្រភេទទី1គឺប្រភេទបន្ទប់ Deluxe Garden View ដែលវាមានជាន់តរដីជាន់ទី1ទី2ហើយ view របស់វាគឺបែរទៅខាងមាត់ស្ទឹងបាទស្អាតអញ្ចឹងមកទៅយើងចង់ហាន់នឹងមូនចាំតែអញ្ចឹងហើយប្រភេទទី2គឺលក្ខណៈ Bungalow Bungalow យើងអូមាន Bungalow បាទអញ្ចឹងយើងមាននៅខាងក្រោមជាន់តរដីដែលទីតាំងរបស់វាគឺស្ថិតក្នុងសួនច្បារនៅនេះប្រៀបដូចជាតំបន់ដែលនៅក្នុងក្រុងប៉ុន្តែវានៅកប់នៅក្នុងព្រៃព្រោះនៅជុំវិញវាមានដើមឈើធំធំបាទទេសភាពខៀវស្រងាត់មានដើមជ្រៃបាទមានដើមជ្រៃដែរបាទយើងនៅក្នុងចាការឬក្នុងអីមួយចឹងហើយយើងមានប្រភេទតំពាំងបាយជូរព្រៃក៏ដូចជាផ្លែឈើដែលនៅក្នុងព្រៃយើងចេះយកមកដាំមកបាទចេកនេះមានផ្លែយើងបេះហូបបានទេភ្ញៀវបាទភ្ញៀវនិយាយរំទៅចេកអាចលុយហ្នឹងយើងបោកបញ្ចូលជាមួយអាហារពេលព្រឹកពលលក្ខណៈចេករបស់យើងមានចេកណាំវ៉ាចេកក្របអញ្ចឹងដល់ពេលណាមួយដែលវាទុំគឺយើងកាត់មកទាំងស្ទងយើងដាក់តាំងផងហើយដល់ពេលវាទុំល្មមអាចឲ្យហូបបានគឺយើងដាក់នៅក្នុងពេល breakfast បាទអញ្ចឹងវាធម្មជាតិសុទ្ធសាធខ្ញុំភ្ញៀវទេខ្ញុំឃើញចេកហ្នឹងដល់តែបេះហូបអញ្ចឹងឲ្យតែបេះដល់ព្រោះដើមចេកធំធំវាខ្ពស់និយាយលេងទេបាទបាទបាទគាត់ថាចេកធំធំបាទប្រភេទទី3គឺប្រភេទ junior suite អញ្ចឹងប្រភេទ junior suite ខុសប្លែកពីគេដោយសារវាមាន outdoor bathtub អញ្ចឹងវាលក្ខណៈពិសេសរបស់វាគឺសម្រាប់ភ្ញៀវលក្ខណៈ couple ឬក៏គាត់រៀបចំ honeymoon trip អីយើងអាចរៀបចំជូនគាត់បានអញ្ចឹងគឺ privacy សម្រាប់គាត់អញ្ចឹងយើងមាន outdoor bathtub នៅខាងក្រៅបន្ទប់ហើយ separate បន្ទប់ទឹកហើយនិងបន្ទប់គេងនៅខាងក្នុងមួយទៀតអញ្ចឹងគាត់ចង់លក្ខណៈប្រើប្រាស់បន្ទប់ទឹកនៅខាងក្រៅក៏បាននៅខាងក្នុងក៏បានបាទបាទអញ្ចឹងយើងមានទាំងអស់វា7បន្ទប់សម្រាប់ប្រភេទ Junior Suite ហើយចំពោះប្រភេទ Bungalow គឺយើងមានទាំងអស់18បន្ទប់ខ្ញុំប្រហែលជាមិនបានរៀបរាប់ពីមុនមកបាទចំពោះប្រភេទទី1គឺយើងមានទាំងអស់21បន្ទប់បាទទាំងអស់46បន្ទប់
ចា៎បាទពិសេសមែនតើហានីមូនខ្ញុំដល់កក់ហ្នឹងបាទបន្តែតំណងហ៎បាទបាទចា៎ចា៎អញ្ចឹងក្រៅពីសេវាកម្មការស្នាក់នៅអញ្ចឹងខាងបងមានផ្ដល់សេវាកម្មអីផ្សេងទៀតអត់បងបាទបាទនៅនេះយើងមានក្រៅពីកន្លែងស្នាក់នៅគឺយើងមានខាងមហោបាហាយើងមានបាទ restaurant ដែលយើងឈ្មោះល្បីគួរសមដែរនៅក្នុងខេត្តសៀមរាបគឺ Palette Angkor Restaurant អូបាទបាទចាដែលមានទីតាំងជាមួយគ្នាជាធម្មតាឬក៏ជាទូទៅសំថាគេមួយគឺមាន restaurant នៅក្នុងបរិវេណអូតែឬក៏ខាងក្នុងមិនដែរនៅសំថាគេលីនញ្ញាក៏ដូចជា restaurant Palette Angkor នេះគឺយើងនៅជាប់គ្នាចាអញ្ចឹងភ្ញៀវគាត់មកស្នាក់នៅគឺគាត់មានអារម្មណ៍ថាគាត់ហូបចុកគឺមិនមែននៅក្នុងអូតែទេគឺនៅជាប់ restaurant ហ្នឹងចឹងរ៉េស្តូរ៉ង់យើងមានប្រភេទ indoor មានខាងក្នុងដែលមានម៉ាស៊ីនត្រជាក់បិទជិតមានកញ្ចក់មានអីបន្ទាប់មកយើងមាន sky bar ចឹង sky bar នៅខាងលើគឺពេលល្ងាចគឺមានទេសភាពស្រស់ស្អាតដែលយើងអាចមើលផ្កាយមើលព្រះច័ន្ទព្រះអីចឹងទៅបាទរៀបណាស់ couple អីហើយចឹងបងសាចាចឹងជាចុងក្រោយតើបងមានពាក្យបិទបីចង់ស្ដាប់តាមតកម្មអតិជនដែលគាត់មានចំណាប់អារម្មណ៍ចង់ស្នាក់នៅជាមួយនឹង Lynnaya Resort and Spa បាទជាចុងក្រោយគឺសំណពរឬក៏ផ្នែកផ្សាយដល់ប្រជាជនក្នុងស្រុករបស់យើងដែលមានបំណងមកទស្សនាឬក៏មកធ្វើការធ្វើដំណើរកម្សាន្តមកខេត្តសៀមរាបគឺមកចង់ដកស្រង់បទពិសោធន៍របៀបលក្ខណៈខ្មែរជាមួយនឹង Western គឺអាចមកអញ្ជើញមកស្នាក់នៅកន្លែងសន្តិគមលីនយ៉ានេះបានព្រោះនៅសន្តិគមលីនយ៉ា Resort and Spa នេះគឺវានៅក្នុងក្រុងមានភាពងាយស្រួលសម្រាប់បងប្អូនដែលមានបំណងទៅទស្សនាប្រាសាទអង្គរវត្តហើយនៅពេលល្ងាចឬក៏ពេលរាត្រីបងប្អូនអាចអញ្ជើញទៅផ្សាររាត្រីក៏ដូចជានៅ Pub Street អញ្ចឹងគឺអាចធ្វើដំណើរតាមថ្មើរជើងបានហើយម្យ៉ាងមួយទៀតគឺនៅសន្តិការគេយ៉ាងចំគឺផ្ដល់នៅដល់ជួលនៅសេវាកម្មមួយដែលល្អឥតខ្ចោះអញ្ចឹងបងប្អូនអាចដកស្រង់បទពិសោធន៍តាមលក្ខណៈរបៀបអន្តរជាតិពីសន្តិការគេយ៉ាងខ្ញុំបានក្នុងឡុងពេលដែលបងប្អូនស្នាក់នៅបាទអញ្ចឹងបើបងប្អូនមានគោលបំណងមកទស្សនាខេត្តសៀមរាបអាចគិតដល់សន្តិការលីនយ៉ាគឺវានៅចំទីតាំងមួយដ៏ល្អអញ្ចឹងពេលព្រឹកឡើងគឺបងប្អូនអាចធ្វើការហាត់ប្រាណតាមដងស្ទឹងសៀមរាបបានគឺព្រឹកចាប់ពីម៉ោង5ព្រឹកឬក៏ម៉ោង5ល្ងាចគឺមានបងប្អូនជាពលរដ្ឋក្នុងខេត្តសៀមរាបគាត់ហាត់ប្រាណនៅខាងមុខនឹងក៏បានដែរបាទអរគុណច្រើនបងដែលបានជម្រាបជូនពីសេវាកម្មរបស់លីនដាយ៉ាយ៉ាងក្បោះក្បាយអញ្ចឹងបងបងទាំងអស់គ្នាបើសិនជាចង់បានការស្នាក់នៅប្រកបដោយផាសុកភាពល្អសេវាកម្មល្អហើយនឹងម្ហូបអាហារមានរសជាតិឆ្ងាញ់ពេលដែលបងបងមកស្ថិតនៅក្នុងខេត្តសៀមរាបសូមបងកុំភ្លេចលីនដាយ៉ាមានកន្លែងចិត្តទីតាំងកន្លែងដើរលេងហើយនៅកន្លែងហាត់ប្រាណដែលល្អចាសូមអរគុណសូមជម្រាបលាបាយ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 